អើគុកតបោះតង់ហ៎អឺអីស្អីគេអាដេអាដោកនាំគ្នាតបោះតង់ជុំតបោះតង់ឆ្លងឆ្នាំមិននិយាយចឹងនេះត្រៀមហើយនេះកតាបតង់ឆ្នាំងកចានអូជន់នេះដែរហើយចុះដល់វាតបោះតង់ដូដា ទេមិនដឹងបោះនៅណាពូប្តីខ្ញុំក៏ចង់ដល់ហើយ ឯងអត់មានទៅឆ្លងឆ្នាំណាទេឯងទៅដេកផ្ទះនេះអើយពគុកឯងទៅអត់ទៅឆ្លងឆ្នាំតែមើលពេលឆ្លងឆ្នាំផុតដល់មុខចាស់តែខ្ញុំឆ្លាតពេលឆ្លងណាខ្ញុំមកដេកឯងខ្ញុំចាំឆ្លងឆ្នាំហើយបើខ្ញុំដេកមែនអត់ម៉ែវា មិនដឹងទេ អឺអត់អីទេអូនអើយចែកចាស់ចុះកាតបោធ្វើម៉េចបោចាស់មុខចាស់ហើយធ្លាក់នរក18ជាន់ទៀត ឯងដឹងមកបណ្ណា ខ្ញុំមើលតាម Facebook វាបដែលគ្រាន់តែឆ្លងឆ្នាំសធ្លាក់នរក18ជាន់រះតែឯងគ្រាន់តែប្រាប់ណាទៅបោះតង់នៅក្បែរព្រៃក្បែរអីនេះប្រយ័ត្នណាប្រយ័ត្នរឿងក្បួយលោកណែប្រគុកបើថាមានលុយទៅកុំនិយាយ20គេខ្ញុំខំនិយាយមកឡើងស្រួលប្រគុកនិយាយចេញមកតំណាបតំណាបចឹង ចុះឯងវាមិន ឯងបែតនិយាយ20ហើយទេតែបើឯងចង់តចុះឯងខំបបួលត្រឹមត្រូវដល់និយាយចេញមកធ្វើដូចឯងនឹងឆ្កែចឹងអឺម៉ូតូអស់សាងរះអូនឯងអស់សាងស្អីមកសើមកខ្ញុំចាក់ឡើងពេញបើអស់សាងមានប្រគុកអីមកលួចអញ្ចឹងតាបើបួលទៅអឺអាចទៅលួចសាងហើយអ្បិចចុះគ្រាន់និយាយលេងសោះយ៉ាងភ័យម៉ែម៉ូតូខ្ញុំវាសល់អង្គុយតាហើយនៅផ្ទះកំលួចគោខ្ញុំទៅសិនហើយអូជាប់ប៊ីដែរហើយបើសពីសពូកជើដឹងទៅបោះតង់ដល់ដារោ ហេហើយទៅបោះតង់នៅណានេះនេះកំប្រាប់ខ្ញុំថាមកបោះតង់នៅហ្នឹងណា បោះហ្នឹងឯងទៅរកណាទៀតឯងមើលទេសភាពមើលដេកហាត់ទេសភាពហ៎ ហេហើយបើបោះតង់ស្អីគេកន្លែងគេថតរូបលេងហ្នឹងកដាលវាលចេះហ្នឹង ហើយចុះបើគេថតទៅគេទៅយើងបោះតង់ដេកទៅយើងតាតោះពេលរៀបចំ ឯងខ្មាស់គេចាំយប់ទីអត់ទេមកដេកទាំងថ្ងៃហ្មង ហើយឯងខ្មាស់ណាគេ ឃើញលោកគេដើរមកឃើញឯងវាមិនសមហ្នឹងចាំយប់ទីអត់ទេលេងថ្ងៃចេះចឹងហ្មង ហើយចុះឯងទៅខ្មាស់ណាគេហូបហើយដេកផ្លុកទុកយប់ឡើងយកកម្លាំងឆ្លងឆ្នាំ អត់តោះធ្វើពើពើគេមកឃើញខ្មាស់គេเหรอ ជុំចុះអាណាគេបោះតង់ឯងទាំងថ្ងៃយ៉ាងរះ ឯងមើលគេមើលមកយើងទៅបោះកន្លែងផ្សេងកន្លែងនេះកន្លែងគេដើរលេងណា ឯងកុំខ្វល់មិនតែងតែពាក្យតែ Happy New Year បូធ្វើអីណាជុំធ្វើអីមិនបោះតង់អាប៉ែតមកបោះតង់មកបោះតង់ថ្ងៃមកសើអូនសើ អូខ្មាស់គេអូ ហើយខ្មាស់ណាហើយខ្មាស់ងាប់ពីហ្នឹងមែន ហើយជុំមកទៅជេរគេហ៎ ហើយវ៉ៃជាណាគេអាងាប់ពីអ្នកមិញទេពូមិនបានជេរអូនឯងទេពូជេរប្រពន្ធកូនពូតាតកូនហូបបាយឯងចំឡៃហូបបាយដល់ម៉ោងឆ្លងឆ្នាំឡើយហើយអូនឯងមកឆ្លងឆ្នាំដែរមែនណែអត់អីបើមែនជេរពួកខ្ញុំតើបែរចាប់បា ឯងឃើញប៊ីត្រូវបោះក្មេង ខ្លាចណាស់លោកអើយឯងស្មាពេលហ្នឹងវាយខ្នះខ្ញុំហ៎ខ្ញុំកុំមកខ្លាចថាពេលឯងរត់អត់តន់កុំអីខ្ញុំវាយប៉ាំងប្រូចបាត់ អញមានរឿងអីមែនណា អីអីនេះលីមែនតើមកលេងយកចានវាយផ្ដេកដឹបដឹបជើងមក ឯងមើលមើលខ្ទេចអស់លេងនេះ អញមិនហ្នឹងពូចង់គិតអីមែនកុំខាត់ពូទោះបីជាមានរឿងអីក៏ដោយកុំខាត់ពូជាតិនេះពូលែងចង់រស់ពូសុំតែមកសុកឯងពូពូឯងមានរឿងអីពូមនុស្សប្រុសយើងគ្មានអីក្រៅពីប្រពន្ធជេរប្រពន្ធវាយ ពួកឯងកាន់ដៃមកគ្នាបានតែដំបូងអញ្ចឹងចាំមើលតែពេលឯងការហើយហើយមើលប្រពន្ធឯងវាយដូចប្រពន្ធអញអញ្ចឹង អូនមិនមែនចឹងទេ ហេមកឆ្លងឆ្នាំដែរមែនអូនហើយតង់នរណាមិនម៉ែយកតង់បោះក្បែរតង់ពូយប់នេះពូអត់ដេកទេហើយពូក៏អត់លោតមើលដែរអត់កើតទេពូអើយពូលេងអត់ដេកផងណាតអូនតោះកាន់ដៃទៅឯងទីទៀតដឹងខ្លួនហើយដៃដែលកាន់ហ្នឹងទីទៀតបើមិនកាន់10ក៏កាន់ទីបដែរចុះឆ្កែលូមកបណ្ណាហើយចំឆ្កែលូមិនបងមនុស្សកំពុងសេតអូសុំទោះអូនណាពូស្មាឆ្កែលូមកពីណាហើយមកបោះតង់មែនបងបើបងបោះទៅឆ្ងាយក៏មកបោះនៅចិត្តខ្ញុំហើយចុះបោះដែរមិនចុះខ្ញុំមានប្តីប្រពន្ធណាពូក៏មានប្រពន្ធដែរប្រពន្ធពូពីរមិនចឹងមកបោះចិត្តខ្ញុំមកចុះអីអត់ទេខ្លាយលោកមើលអញលោមេបោះប្រពន្ធដល់ពីរ អើយហើយមកចុកពោះពេលនេះវិញហើយមិនយកឲ្យមកការពារសោះហើយអូវាដឹងនៅណាអឺប្អូនអើយអើយប្អូននេះមើលអ៊ីសុំសួរមើលមើល ចាមានការអីមែនអ៊ី ម្នាងឯងមើលមកចំពេលដើរលេងហ្មងហើយម្នាងឯងមានដែរ មកខែមែនអ៊ី ចាហ្នឹងហើយ អូនៅក្នុងឡានចាំតិចខ្ញុំយកឲ្យអ៊ីខ្ញុំមានតែហ្វីអ៊ីធ្លាប់ប្រើអត់អាហ្នឹងល្អណាស់ ហ្វីមើលអ៊ីសុំមើលតិចមើលហ្វីខូលមីនហើយចុះមិនមានប៉ោះខុសគ្នាចឹងក្មួយ អូអាហ្នឹងសម្រាប់ប្រើពេលថ្ងៃហើយនិងពេលយប់អ៊ីហើយសម្លេងអនាម័យហ្វីខូលមីននេះផលិតឡើងពីសម្លេងកប្បាសសុទ្ធ100%តាមបច្ចេកវិទ្យា SAP ស្តង់ដារប្រទេសជប៉ុនមានកម្រាស់1មីលីម៉ែត្រទន់ស្ដើងមានស្លាបធំវែងងាយស្រួលបត់បែននិងស្រូបទឹកបានលឿនហើយត្រជាក់ដូចទឹកកកជួយការពារនិងកម្ចាត់បាក់តេរីបានរហូតដល់10ម៉ោងអ៊ី250មីលីម៉ែត្រនេះសម្រាប់ប្រើពេលថ្ងៃហើយ290មីលីម៉ែត្រនេះសម្រាប់ប្រើនៅពេលយប់ហ្វីទន់ស្ដើងត្រជាក់ដូចទឹកកកផ្ដល់នូវអារម្មណ៍ស្រស់ស្រាយ អូអរគុណណាស់ក្មួយពីដុំហ្នឹងប៊ីងសុំទិញណា អូអត់អីអ៊ីយកទៅប្រើចុះខ្ញុំឲ្យតែចង់ប្រាប់ថាហ្វីហ្នឹងល្អប្រើអ៊ី អាប៉េឯងមិនមកដេកក្រៅកូនចាំផឹកចាំចូលដេកក្នុងវិញ យីយីចែឯងមិនអរគុណដេកក្រៅឯងដេកក្នុងហ្នឹង ដាក់ជើងទៅក្រៅចឹង ហើយចុះដាក់ជើងទៅក្រៅធ្វើអី ខ្ញុំប្រេងមូស យី អូពូឈ្មោះស្អីចេះវ៉ៃអូពូឯងឈ្មោះអាគុកហ្នឹងមែនបាទអីចောက်អុយតដាចុះពូឯងស្គាល់ទេអាចន់មីណែស្គាល់តាផ្ទះវាដួហើយវាកើតអីបែបអាពោទុកហ្នឹងវាបោះតង់ពោះចឹកម៉ាងាប់គេឆ្លងឆ្នាំគ្រប់គ្នាវាពោះចឹកអាចន់មីពោះចឹក ឯងឯងមិនអីអូវា ម៉ែវាអើយម៉ែវាខ្ញុំប្រហែលជាពោះវែកផលិតចឹកហើយពេលខ្ញុំស្លាប់ទៅឯងកុំយកប្តីមួយទៀតមនុស្សប្រុសយើងមួយណាក៏ដូចមួយណាដែរ ឯងកុំគិតរឿងហ្នឹងឯងអត់អីណាឥឡូវខ្ញុំហៅពេទ្យមកហើយ ហើយចុះឯងហៅពេទ្យណា ហៅពេទ្យក្តុកក្តួល ឯងចុះហៅពេទ្យដកដួលមកចង់សម្លាប់ខ្ញុំមែន សម្លាប់មិនខ្ញុំហៅពេទ្យមកព្យាបាលឯងហ្នឹងឥឡូវពេទ្យមកចិត្តដល់ហើយ ម៉ែវាអាពេទ្យនឹងសាហាវខ្លាំងណាស់ណាអញមកដល់ហើយវើយម៉យម៉ែវាលឿនណាស់ហើយដាក់ជើងមិនបាត់ឲ្យពោះចឹកហ្នឹងពេលណាមកធ្វើអីទៅវិញហ៎ប្រពន្ធខ្ញុំទេប្រែងលេងហ្នឹង ប្រែងស្អីគេឆាប់ឲ្យពេទ្យមើលតិចពឹសចូលពេញខ្លួនហ៎ ឥឡូវគិតអាម៉េចប្រពន្ធឯងទេទៅថាពោះចឹកហើយឯងថាប្រែងលេងកាប់ចានឯងទៀងឡូវ ពេទ្យឡើងមកពេទ្យនេះជើងគាត់ពោះចឹកមែនតើលោកគ្រូ ហើយចែងផ្អែមហ៎ខ្ញុំមិនទាន់ងាប់ណាឥឡូវពេលចាក់ណាចោលខ្ញុំមកចែឥឡូវឯងសួរឯងមួយម៉ាត់ចុងក្រោយឯងមើលក៏មិនមើលមិនម៉ាញទៅវិញ ឯងក៏ប្រកែកមកពេទ្យនេះតែពឹសចូលពេញខ្លួនខ្ញុំអត់មើលណា មកឡើងមកពេទ្យចូលហាវិញអាទៀតអាក្លើយ មកពីគាត់ដេកនឹងតង់ដាក់ជើងមកក្រៅហ្នឹងលោកគ្រូបានពោះចឹកហ្នឹងណា មែនទេពោះទាញជើងខ្ញុំទៅចឹកតា ប្រាប់ថាឲ្យដេកហឹកខ្សែរឿងឲ្យចិត្តអត់ទេដាក់ជើងមកក្រៅចង់ប្រែងមក តោម៉ែវាខ្ញុំខុសហើយតោះពេទ្យចាក់មកពោះវែកផលិតចឹកហ៎ពោះវែកផលិតអោឯងអញចាក់ថ្នាំអង្គទ្រីនឡូហ៎ម៉ែវាអាពោះចឹកខ្ញុំពោះអីឯងមានចំណាំបានអត់ ហើយខ្ញុំធ្វើមិនដែរបើខ្ញុំមិនបានឃើញផងហ្នឹង តោះឡូវយើងសន្មត់ថាពោះវែកផលិតចឹកមកណោះណោះពេទ្យណោះមើលអាជើងណាពោះចឹកមើលលេងឃើញអាពេទ្យព្រោះអាពេលវាចឹកភ្លាមហ៎ចកោមប៉ិនប៉ិនឯងជាប់ជើងខ្ញុំ4ប្រហែលជាវាភ័យពេកវាខ្លាចខ្ញុំវាយវារត់ទៅផ្លេចចកោមហ៎ម្នាងប្តីម្នាងឯងអាមួយនេះឈួតមែន អត់ទេពេទ្យ ចុះមិននិយាយចេញមកឡប់ឡប់ចឹង អឺឡប់មិនពេទ្យ ណែពេទ្យហើយថាឡប់ឡប់មិនហើយឃើញជើងពោះចឹកចឹងណាតែវាយបានទាំងអស់ម៉ាត់ដៃធ្លាក់លើខែឥឡូវយ៉ាធ្វើអានេះស៊ីមួយមើលវិញអាក្លើយ។